ែទីហើយមកកដាលចាំដល់ទៅចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសព្រោះហើយនេះជាទស្សនវិជ្ជានិងសកម្មភាពនៃដំណើរការកសាងធ្វើបន់អំពូលភ្លើងបង្គោលភ្លើងសូឡាបំភ្លឺផ្លូវបំភ្លឺទីធ្លាវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបព្រោះហើយថ្ងៃនេះគឺ5/5/2019យើងបានដាក់ជូននៅអំពូលភ្លើងសូឡាចំនួន11ដើមញាតិញោមឃើញហើយ11ដើមថែមទៀតដើម្បីដំឡើងនៅលើស្ពានវត្តស្លែងឆ្លងស្ទឹងជីក្រែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបហើយនៅក្នុងទីធ្លាវត្តស្លែងហើយថ្ងៃនេះផងដែរសូមសម្ដែងថ្លែងអំណរអរគុណនិងជូនបុណ្យជូនកុសលបានដល់លោកឈុនមេងថងអូលោកឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុត្រនៅ Fresno California សហរដ្ឋអាមេរិកដែលញោមមិនភ្លេចណាពីការធ្វើបុណ្យធ្វើទានកើតមានក្នុងសង្គមជាតិក៏ដូចជាប្រពុតសាសនាបានផ្ញើថវិកាមកកម្មថ្មាដើម្បីចាត់ចែងបែងចែកជាជំនួយមនុស្សធម៌ផ្សេងផ្សេងហើយក្នុងនោះហើយបច្ច័យរបស់បងជាង1,000 ដុល្លារថ្មាបានចាត់ចែងកន្លងមកជាច្រើនផ្នែករួចមកហើយការជួយជួនក្រុមក្រុមជួនចាស់ជំនាញជាពិសេសគឺផ្ដោតរឿងការទិញកង់ជួនសិស្សសាលាកុមារីកុមារាក្រីក្រហើយនឹងការប្រគេនចង្ហាន់ចំពោះព្រះសង្ឃនឹងការធ្វើបុណ្យក្នុងកិច្ចការការពារប្រៃឈើសម្បត្តិធនធានធម្មជាតិនានាផងដែរអញ្ចឹងបច្ច័យបងជាហោហែគឺបានចាត់ចែងសពគ្រប់ហើយថ្ងៃនេះគឺថ្មបញ្ចប់ត្រឹមការដំឡើងអំពូលភ្លើងសូឡាដែលបងមានសទ្ធាជ្រះថ្លាចំនួន6ដើមពោ6ដើមហើយក្នុង1ដើម80ដុល្លារទាំងបកគលទាំងពូលដូចញាតិញោមឃើញហើយនេះបកគលណាបកគលយើងលេខកំពង់ទីបលេខ60កពស់6ម៉ែត្រហើយទៅយើងលាបថ្នាំការពារច្រេះនិងពឿទឹកប្រាក់ឬក៏ពឿទឹកមាសពីមុនយើងលាបពឿទឹកមាសតែឥឡូវលាបពឿទឹកប្រាក់វិញ
ពោះពើទឹកប្រាក់ហាក់បីដូចជាឆ្លោះជាងពើទឹកមាសច្រើនពោអញ្ចឹងជាងកំពុងតែចាប់តម្លើងហើយច្រើនពងឯនេះបំពាក់11ដើមបន្ថែមទៀតពោ11ដើមបន្ថែមទៀតដូច្នេះសំបងអនុមោទនីណាបងឈុនមេងថងបងប្រុសឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុត្រពី Fresno California សហរដ្ឋអាមេរិកពោអញ្ចឹងកន្លងមកយើងបានដាក់ចន្លោះចន្លោះដែលញាតិញោមបានចូលបន់រួចមកហើយណាពោចន្លោះចន្លោះទៅវាភ្លឺចន្លោះចន្លោះទៅតាមតែយើងដាក់ដែរក៏ប៉ុន្តែឥឡូវយើងដាក់បន្ថែមទៀតគឺបាន11ដើមបន្ថែមទៀតគឺយើងអាចដាក់បន្ថែមក្នុងទីធ្លាវត្តផងបងអានេះអាចដាក់សាមុនញោមឃើញនេះតាមយាកញោមមបាសក់លោបន្លែងបាសិកាអេបឆៃគីមពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកចឹងទៅបងយើងបានដាក់ដល់ទៅស្ពានបងស្ពានសំខាន់ណាស់ច្រើនបងអាយជីឆ្ងាយមែនអានោះកាប់នោះនុបវិញអឺនោះយកអានោះយកខ្នាតអានោះហើយវាជាហៀនពីនេះទៅនោះវាពីនោះមកនេះមើលកន្លែងស្មើប៉ាន់ស្មានមើលមើលហ៎អើពាក្យកដាលមកនេះត្រូវហើយទៅនោះទៅដល់រៀងកាប់កាប់ទៅលបងតិចទៅអើអានោះវាបានភ្លឺចេញក្រៅខ្លះបើកន្លែងនេះវាមានសាលាឃុំមានមន្ទីរពេទ្យនោះខាងនោះមន្ទីរពេទ្យបងមន្ទីរពេទ្យឃុំណាពេទ្យឃុំជាក្រាញ់ហើយខាងនេះសាលាឃុំនេះបងនេះពងធ្វើនេះយោពងធ្វើថ្មីនោះដល់នោះសាលាជាអាឈើនោះសាលាជាបងហើយដល់នេះសាលាឃុំថ្មីគឺកំពុងធ្វើណាអញ្ចឹងយើងត្រូវដាក់តាមទីធ្លាតាមផ្លូវនឹងឯផងដើម្បីបានជាប្រយោជន៍បានជាសេចក្តីសុខសេចក្តីចម្រើននេះញោមឃើញនេះយើងដាក់កន្លងមកណាបើជាហោហែក៏ប៉ុន្តែផងដែរគឺថ្ងៃនេះយើងបានទទួលពីបងប្រុសឈុនមេងថងពីបងប្រុសឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុត្រណាហើយនិងម្ដាយក្មេកឪពុកក្មេកបើពុកក្មេកចៅសាងម្ដាយក្មេកម៉ៃសុភីអញ្ចឹងទៅច្រើនពោហើយផ្ដាច់គុណសិទ្ធវុធីអញ្ចឹងទៅពី Fresno California សហរដ្ឋអាមេរិកពោពោនេះលបងរបងវត្តស្លែងគឺអត់ស្អាតទេញញោមអើយព្រោះធ្វើឲ្យតែបានទេញោមឃើញហើយម្ដងបន្តិចយើងជាតែកែសម្រួលព្រោះកែសម្រួលឲ្យបានសមរម្យឲ្យស្អាតព្រោះថ្ងៃនេះធ្វើនេះថ្ងៃនោះធ្វើនោះទៅហើយដល់ថ្ងៃក្រោយទៅក៏យើងអាចកែកុនធ្វើរបងធ្វើអីសាថ្មីឲ្យស្អាតឲ្យល្អដូចគេព្រោះវត្តដងស្ទឹងជាក្រៃនេះវត្តស្លែងនឹងឯងក្រជាងគេញញោមក្រជាងគេអញ្ចឹងយើងត្រូវរិះរេធ្វើបន់ធ្វើទៀនបើអញ្ចឹងយើងដាក់បន្ថែមហើយយើងទៅមើលខាងនោះក៏
កំពុងតែអូនេះសាលាឆាន់ព្រោះហើយសាលាឆាន់នេះយើងបានដាក់នៅមុខនេះ2ហើយនោះញាតិញោមឃើញនោះសូឡាហើយព្រោះយប់ឡើងភ្លឺទាំងចាញ់ទាំងចាយតែម្ដងហ្នឹងហើយប៉ុន្តែដាក់ដបងចេះភ្លឺអត់បានមកយប់វាព្រឹកគេច្រើនពោភ្លឺបានត្រឹមម៉ោង4ម៉ោង5ហីស្រាប់តែអស់ថ្មលិញហ្មងមកពីខែនេះវាស្រូបវាស្រូបពលឺអត់សូវបានពេញថ្មបើញោមមើលមេឃសតុំអញ្ចឹងតែរសៀលបន្តិចសតុំសតុំល្ងិតបើល្ងិតខ្យល់អត់អត់មកភ្លៀងទេមកតែខ្យល់នេះអានេះដាក់កន្លងមកណាបើបងឥឡូវយើងដាក់បន្ថែមទៀតនៅមុខព្រះបងកន្លែងនោះយើងកសាងព្រះក្រោមដើមពោធិព្រឹកបងក្រោមដើមពោធិព្រឹកជាម្លប់ដ៏ត្រឈឹងត្រឈៃបងនោះកំពុងតែជីកដីនោះក៏ដាក់បកលសូឡាដែរច្រើនពោមកទៀតបាយដូចកាន់អត់ទៅក្រោមទៅណាហើយចូលដីដីខ្ចាស់ហើយហើយរំជាក់បាយមិនខ្មែងទៀតរំជាក់ក្បាលហើយទៀតបខណោះគឺកន្លែងតម្កល់ពុទ្ធរូបកំពុងកសាងបលាំងព្រោះអានេះកំពុងជីករណ្ដៅដាក់អំពូលសូឡាហើយដល់ខាងនេះទៀតព្រោះនេះខាងនេះកំពុងតែជួសជុលលាបថ្នាំដាក់ជញ្ជាំងដាក់បង្អួចថ្មីអញ្ចឹងទៅទ្វារថ្មីដើម្បីដាក់ធាតដាក់ធាតរួមញាតិញោមដែលកាត់ក្រៃក្រមិនមានលុយធ្វើជាដីធ្វើម៉ងផ្ទាល់ខ្លួនអញ្ចឹងយើងធ្វើកន្លែងដាក់រូមណាកែកុនលំអរបស់វត្តអារាមដែលសល់ពីសង្គមបងyou
ពោចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសអាត្មាភាពលួនសវ៉ាតសូមសម្ដែងថ្លែងអំណរអរគុណនិងជូនបុណ្យជូនកុសលបានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងឡាយដែលតែងតែមានសទ្ធាជ្រះថ្លាពោក្នុងការធ្វើបុណ្យធ្វើទានកើតមានក្នុងសង្គមជាតិក៏ដូចជាព្រះពុទ្ធសាសនាហើយថ្ងៃនេះគឺយើងដាក់អំពូលសូឡាចំនួន11ដើមបន្ថែមទៀតហើយថ្ងៃមុនយើងដាក់បាន20ដើមហើយថ្ងៃវគ្គទី1យើងដាក់បាន4ដើមវគ្គទី2បាន8ដើមហើយវគ្គទី3បាន20ដើមហើយវគ្គនេះបាន11ដើមបន្ថែមទៀតច្រើនពោយ៉ាងណាសូមសម្ដែងថ្លៃអំណរអរគុណនិងជូនបុណ្យជូនកុសលបានដល់បងប្រុសឈុនមេងថងបងប្រុសឈុនមេងថងនិងភរិយាចៅឡងព្រមទាំងពុកក្មេកចៅសាងម្ដាយក្មេកម៉ៃសុភីប្រជាជនសុទ្ធវិធីណាពីទីក្រុង Fresno រដ្ឋ California សហរដ្ឋអាមេរិកដែលបងមានសទ្ធាជ្រះថ្លាជាច្រើនផ្នែកតាមរយៈអាត្មាភាពបានចាត់ចែងបែងចែកនៅបច្ច័យដែលសល់ទាំងប្រមាណគឺអាត្មាដាក់សម្រាប់កសាងបំពាក់អំពូលភ្លើងសូឡាហើយថ្ងៃនេះចំនួន8អស់ចំនួន6ដើមនៅជាសភាជ្រះថ្លាបងប្រុសឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុតពលអរគុណបងប្រុសឈុនមេងថងពលហើយអ្នកដែលបានចូលមុនកន្លងមកហើយគឺតាមរយៈគឺមានឧបាសកលោប៊ុនលេងឧបាសិកាអៀបឆៃគីមបងនិងលោកប្រាយិនលោពលលោកថារីលោលោកកឹមលៀងលោពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកពលឧបាសិកាតាន់កំប្រួនឧបាសិកាតាន់កំប្រួនពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាប្រាក់អៀងពីឡុងបេកកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាយឹមលឹមឧបាសិកាយឹមលឹមពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាលីណៃស្រឹងអូលីណៃស្រឹងពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកឧបាសកអៀមេងខៀងឧបាសកអៀមេងខៀងឧបាសិកាអៀស៊ីវកិច្ចណាពីឡូអែនជេលេសកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាឡូមេងខូនពីប៉ារីសប្រទេសបារាំងឧបាសិកាបានហួរនឹងកូនចៅពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាអឹងស៊ីផាណាហៅជូពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាញ៉ែមឡាងនៅពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកឧបាសិកាសៀងសុកហួរឧបាសិកាសៀងសុកហួរនឹងកូនចៅពីឡូវ៉ែលម៉ាសាឈូសេតអាមេរិកយុវជនឡាយប៊ុនរិតពលយុវជនឡាយប៊ុនរិតពីសហរដ្ឋអាមេរិកតាមរយៈបងប្រុសឡាយប៊ុនហេងឧបាសកសែមសឿងឧបាសកសែមសឿងឧបាសិកាសំសេមឧបាសិកាសំសេមពីទីក្រុងផឺស Western Australia ឧបាសិកាតាំងសោភឿនឧបាសិកាតាំងសោភឿនពីឡូវ៉ែល Massachusetts អាមេរិកពលលោកសេងស្រុនស្រេងលោកសេងស្រុនស្រេងពី New Market Ontario កាណាដាលោកឡាយប៊ុនហេងលោកឡាយប៊ុនហេងអ្នកស្រីស៊ីនសុគីមពី Massachusetts អាមេរិកហើយនឹងលោកខុនប៊ុនណាអូលោកខុនប៊ុនណាអ្នកស្រីខុនសៅយ៉ាម៉ាពីទីក្រុងស៊ូរិចប្រទេសស្វីស
លុយមិនជិះអាក្រោតគាត់ឡើយមូយហើយទៅទុកគេបានជិះនេះហ៎តែនេះហើយអស់ហើយនេះតែនេះមូយទៅហើយនោះមួយទៀតក្លប់គាត់តែផ្លូវនោះមិនដាក់មកមួយផងឯនោះងឹតចុះហើយជួយបាត់គេចូលបានតិចយើងដាក់តាមតិចមានបានមិនដាក់ដាក់ដាំណា2មែនណា3 4ហ្នឹងហើយ2 3 4ហ្នឹងបងអស់ហើយដាក់ទៅក្នុងវឹកនេះហើយនឹងទីធ្លាណោះអស់បាត់តិចតិចមកតែតែឡាយឲ្យវាចៃមកតែតិចខ្ញុំខ្ញុំចូលចាតិការថាដាក់មិនគ្រប់ហើយដាក់បានអីគ្រប់បើយើងស្ពឹងលើញាតញោមពុទ្ធបរិស័ទញាតញោមចូលតក់តក់តិចតិចយើងក៏ជាបាច់បាច់ដាក់ចលោះចលោះចលោះដល់ពេលញាតញោមចូលថែមទៀតយើងដាក់បំពេញតិចតិចទៅនៅតែខ្វះនឹងឯងញាតញោមនោះក៏នៅខ្វះខាងនោះផ្លូវចូលមុខវឹកណាអញ្ចឹងប្រហែលជាអាចដាក់បានពីដើមតែខាងនោះតើកាយអាចដាក់បានពីដើមតាមមើលទៅក្រៅវត្តខាងនោះព្រោះកុំឲ្យអយុត្តិធម៌ព្រោះផ្លូវវត្តវាមាន3វាមានទៅនោះវាមានទៅនោះវាមានទៅនោះដល់ពេលអាទៅនេះដាក់បានចន្លោះចន្លោះអាទៅនោះដាក់បានចន្លោះចន្លោះដល់ពេលអាទៅនេះនេះអត់សោះដល់អត់សោះលោកគ្រូជាអធិការព្រះអង្គតុនកៅលោកតវ៉ាលោកថាមិនបានផ្លូវនោះអត់ដាក់ពោអត់ដាក់ឲ្យទុកអលួយយីឲ្យបានផ្លូវនោះអត់ដាក់មិនមែនទុកអលួយយីព្រោះយើងដាក់ចន្លោះចន្លោះវាអត់គ្រប់ពោហើយផ្លូវទាំង3នេះសំខាន់ទាំង3ដោយសារអីដោយសារវត្តស្លែងនេះជាកន្លែងបើយើងនិយាយថាអាចថាទីប្រជុំជួនផងដែរព្រោះយើងមានពេតដែលជាប់លបងវត្តពេតរឿតគេហៅថាពេតបងឯកឃុំជីក្រែងហើយបន្ទាប់ទៅមានសាលាឃុំជីក្រែងហើយបន្ទាប់ទៅមានប៉ោះប៉ូលីសរដ្ឋបាលឃុំជីក្រែងនៅជាប់លបងវត្តទាំងអស់ព្រោះអញ្ចឹងអាណាមានរឿងមានរាយអីមកប្តឹងមកផ្ដោតទាំងយប់ទាំងថ្ងៃអីថ្ងៃយើងអត់ត្រូវការចាំបាច់ពលឺព្រះអាទិត្យទេគឺអត់ចាំបាច់ពលឺសូឡាទេយើងមានពលឺព្រះអាទិត្យតែពេលយប់យើងប្រើភ្លើងកណោភ្លើងរត់របស់អស់លុយច្រើនអត់មានលទ្ធភាពដាក់ហ្វ្រីទេច្រើនពោបើកបានតែពេលបន់ទៀនទេហើយក្រៅបន់ទៀនបើកបានមួយម៉ោង2ម៉ោងអញ្ចឹងបាត់ហើយដល់យើងដាក់សូឡានេះចំណេញមកដាក់ឲ្យមកយប់ទល់ភ្លឺរហូតណាអរគុណញាតិញោមអញ្ចឹងមើលទស្សនវិជ្ជាពោទស្សនវិជ្ជាមកមានញឹកខាងនេះដាក់ធៀបកុំឲ្យលោកគ្រូជាអធិការលោកដេកយាមតធៀបដែលយាមតខ្មោចគេអ្នកស្រុកមកផ្ញើធៀបតលោកគ្រូចារិកាស្អីអូអូអូចាំបើវាស្រ័យយកស្អីរុយរួយយេឆាប់យកស្អីមករុំចំណាំចឹងមិនថាពោខ្សែភ្លើងវាឆក់ឆ្កែខ្ញុំស្រែកញែកចឹងមិនថាអាលោកឯងយកចេះតកាត់អូគ្រោះថ្នាក់ណាស់ហើយមិនរុំគេយកមកប្រើនឹងឯងឲ្យมันរុំងប់បើនេះនេះបើប៉ះកូនក្មេងងប់បាត់រុំនេះទៅបានមើលទុកចោលអើប្រយ័ត្នអានេះនោះចានដើរមកឆាប់ហើយណាត់អំពូលទៅយកទៅគេគាត់ដាក់សាឡាទៅគាត់ស្រាយយកមកຕົកញោមឃើញនេះមិនទាន់បានអីមិនឆក់ឆ្កែស្រែកងេកមួយហើយហើយយើងតខ្សែភ្លើងមកកាត់ការ៉ូដាក់កន្លែងប្រពុតនោះខ្សែភ្លើងនេះពីមុនគឺតអំពូលភ្លើងតែដោយសារយើងដាក់សូឡាយើងក៏ដោះខ្សែភ្លើងមកប្រើមកប្រើផ្សេងផ្សេងដល់ពេលឥឡូវយើងយកខ្សែភ្លើងនោះមកតភ្លើងកាត់ការ៉ូចក៏នឹងឆ្កែដល់ជឿនឆក់អញ្ចឹងបានថាគ្រោះថ្នាក់ញោមមកភ្លើងអគ្គិសនីហ្នឹងវាគ្រោះថ្នាក់អញ្ចឹងបានយើងបដូរមកប្រើសូឡាវិញណា
ឆក់ឆ្កែហើយបើឆក់ក្មេងដល់ធានហើយយល់ឲ្យមានស្កុតអត់ឲ្យមើលរំរំវាខ្លាចតែក្មេងឯងយើងមនុស្សធំឆក់ទៅវាមិនអីទេវាមានកម្លាំងខ្លាំងតែកូនក្មេងឆក់ទៅជាប់ហ្មងហើយឯងអើទៅអាផ្លូវទៅនោះដាក់តែ2យើបានដាក់ចន្លោះទៅនោះ1អេមិនបាច់ទេចន្លោះចន្លោះតែនេះអើទៅផ្លូវទៅនោះហើយអើទៅជីកាន់ព្រេងផងនោះសូឡាអូនឯងអើមាត់ស្រះកណ្ដាលដាក់1ហើយមាត់ស្រះដាក់1ហើយអេរៀបមើលមើល1 2 3 4 4ហើយតកៅសល់តែ2ទៀតទេញញោមមើលចឹងអាមកតដប់កណ្ដាលដាក់ចន្លោះចន្លោះអស់ទៅបាត់ទៅហើយបានអីគ្រប់ឯតកៅថាឲ្យដាក់3ទៅខាងផ្លូវនោះដាក់បានអីដល់3អូអស់បាត់ទៅហើយអូចឹងបានសុំពាវនាវញាតិញោមបើមានសទ្ធាជ្រះថ្លាយើងខ្វះខាតអំពូលភ្លើងបកូលភ្លើងសូឡាជាច្រើនទៀតដើម្បីបំភ្លឺក្នុងទីធ្លាវត្តហើយពេលយប់ភ្លឺដោយស្វ័យប្រវត្តហើយពេលថ្ងៃគឺវាបិទដោយស្វ័យប្រវត្តអញ្ចឹងវាស្រួលដែរអាយាយដើរបានហើយដើរត្រឹកអូចាំទិញអាជើង4ឲ្យដើរអាជើង4ចាំលើកក្រោយអូដល់ដល់ហាទៅដាក់ទៅនោះមួយហើយតកៅដាក់ខាងនេះក៏បានដែរដាក់ខាងនេះវិញអត់ទៅគេទៅនេះអើអើទៅដើរមើលសតមុនខាយមកណាល់ទៀតយេកណាអ្នកកាមេរ៉ាមែនព្រោះឥឡូវយើងដាក់មកផ្លូវទៅខាងលិចព្រោះផ្លូវទៅខាងលិចញាតិញោមឃើញហើយស្អីអញ្ចឹងមនុស្សធ្វើដំណើរតែនេះតែនេះហ្នឹងដល់ដុតឆេះពូយើទៅគេដែរដុតទេគេຕົកឲ្យវាស្លឹកវារស់ជាវឯងពោច្រានពោញាតញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតកំពុងទេសនាការផ្សាយផ្ទាល់ពីទស្សនវិជ្ជានៃសកម្មភាពក្នុងដំណើរការដាក់អំពូលភ្លើងសូឡាបំភ្លឺផ្លូវបំភ្លឺទីធ្លាវត្តអរសូមមកសម្ដែងថ្លៃណអរគុណដល់លោកឈុនមេងថងដល់បងប្រុសឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុត្រ
នឹងឪពុកក្មេកណាចៅសាងដោយក្មេកម៉ៃសុភីផ្ដិតជនទុតវិធីពី Fresno California អាមេរិកបច្ច័យរបស់បងគឺថ្មបានចាត់ចែងច្រើនផ្នែកជាច្រើនផ្នែកកន្លងមកហើយក្នុងចំណោមទឹកប្រាក់ជាង 1,000 ដុល្លារបងហើយថ្ងៃនេះគឺដាក់ចូលច្រើនពោពោយើងដាក់ចូលសូឡាផ្នែកអំពូលសូឡា6ណា6ដើមពីបងប្រុសឈុនមេងថងនិងភរិយាចៅសាងពោពី Fresno ដល់រៀងតំណោះហើយផត់ហើយកាប់ឡើងសិនអើតំណោះឲ្យជីកទៅហេកាប់ឡើងសិនមកតោះនេះមកនេះយកនេះទៅអូកន្លែងនេះវាសើផ្លូវចូលវឹកញោមផ្លូវចូលវឹកអីផ្លូវចូលពេទ្យផ្លូវចូលពេទ្យអីផ្លូវចូលសាលាឃុំទេនេះពេទ្យញោមនេះពេទ្យអូបាញ់ដុតទេទៅដុតធ្វើអីឲ្យអ្នកស្រុកយកទៅដុតទៅណាម៉ាអត់អស់ដុតហ្នឹងគេកាប់យកទៅដុតទៅអូដាក់វឿតពោលឥឡូវចៅតាកាព្រះអង្គតុនកៅលោកពលកម្មខ្លួនឯងហើយដោយសារនេនអឺកូនចៅទៅរៀនអស់ពោព្រឹកក៏ទៅរៀនល្ងាចក៏ទៅរៀនអញ្ចឹងទៅម៉ោង5បានមកវិញអញ្ចឹងពលកម្មពេលនេះគឺថ្ងៃ5សីហា2019ពោអញ្ចឹងមានពលកម្មដោយព្រះអង្គឯងហើយពោអញ្ចឹងយើងដាក់បាន3អំពូលមកខាងនេះវាបានជួយវាមិនបានជួយភ្លឺទាំងអស់ក៏វាបានរំដោះភាពងងឹតខ្លះខ្លះដែរមកយប់ទល់ភ្លឺនេះអានេះលបងពេតអីញាតិញោមហើយដល់ខាងនេះខំនេះពូនេះខំពូនេះខំកំពុងតែធ្វើថ្មីសាលាខំថ្មីតាមស្តង់ដារដូចទូទាំងប្រទេសកម្ពុជាហើយខាងនោះវត្តញោមឃើញនៅវត្តស្លែងពូឲ្យផ្លូវអញ្ចឹងប្រតិបតើពោហើយបើយើងដាក់មួយអត់មួយទៅវាមិនកើតញាតិញោមអញ្ចឹងត្រូវដាក់ឲ្យគ្រប់ផ្លូវតែហ្មងតែឥឡូវដាក់ច្រឡោះហើយណាញាតិញោមពូមិនបានដាក់មិនបានដាក់អេអាប្រតិបតើណាតំណោះនោះមកនេះមកនេះមកនោះដើមឈើនោះមកឲ្យស្លាក់ផុតនេះយ៉ាវ៉ៃមកអឺ
No. ជាប់ទៅបាត់ដេញវាដេញហើយអាឆ្កែនេះល្មិចវាទៅដេញខំតែមឿងសូសត្វតែផ្លូវច្រកសំខាន់សំខាន់ដែលយើងដាក់នេះញញុំប៉ុន្តែដាក់បានតែច្រឡោះច្រឡោះទេព្រោះហើយបើយើងដាក់យកភ្លឺល្អបំផុតគឺ10ម៉ែត្រមកដើមបងឥឡូវនេះយើងដាក់20ទៅ30ម៉ែត្រនោះមកដើមបងពូដោយសារណេនណេនអត់បាននៅវត្តទៅរៀនសូត្រទៅរៀននៅវត្តថ្មីអញ្ចឹងមានចាតិកាពលកម្មឲ្យជាមួយអាត្មាហើយនឹងជាងជាងបើឥឡូវយើងចាប់ដើមជីករណ្ដៅហើយបន្ទាប់ទៅបងយើងយកបកគោលមកដាក់ចរន្តពោឥឡូវគាត់ឲ្យជីករណ្ដៅសិនណាហើយហើយតោះតាជិះនោះមួយទៀតហើយអាតាជិះកាន់អានោះទៅផងតាមើលអត់ដល់ទេកាន់អានោះទៅផងនោះជិះចុងពលនេះហ่าពេតព្រោះពេតខំជាក្រែងពេតនេះហ่าល្បីជាងគេគឺសម្ភពផ្នែកបកើតកូនបងហើយបកើតកូនគឺអូតាយប់ឡើងមកហើយមិនដែលថាយប់ណាអត់កើតទេព្រោះកើតរឿងថ្ងៃហ្នឹងអញ្ចឹងវាសំខាន់ដែរជួយបំភ្លឺផ្លូវទៅខែនេះក្រព្រោះអ្នកមានគេកើតកូនសើពេទ្យឯកជនណាហើយដល់នេះពេទ្យរត់ព្រោះពេទ្យរត់ព្រោះឥឡូវយើងជិះឡុងសិនហើយចាំតែទៀតបានយើងដាក់សូឡាប្រហែលជាចាប់ទៅហើយប្រហែលដាក់ល្ងាចនោះចាំណេនណេនមកវិញចាំដាក់ជីកតរណ្ដៅសិនណាចរានពោពួកកាលណាដាក់សូឡាគឺយើងដាក់សំងហើយប្រើកម្លាំងច្រើនអេប៉ះផ្ទះគេបាននេះនោះកែងនោះແນ່ກາຍຢູ່ນີ້ກາຍຄົນນະກາຍຄັນສະຫຼາຫາເຖີຫມັກເອົາໂຕບ້ານບ້ານໃດອາໂຕບ້ານນີ້ໂຕໃຫ້ເລົ່າມີຍິດຍົມຈູລຕິດຈຶ່ງຖ້າມຕິດຕະນັ້ນນະຕະນັ້ນກະດາລទៀះគេទៅទៀះគេដល់ទេអឺប៉ុណ្ណឹងបានអែបនេះវិញទៅជួយអែបនេះនេះអែបនេះទៅនេះមកភ្លឺហើយនេះក៏ភ្លឺទៅនេះឬក៏អែបមកនេះបើដាក់ទៅគប់ទៅទៅនេះមកទៅណាទៅនេះវិញគ្រូជាងជាងរះផុតគេដីគេហីអីទេដាក់នៅជួយទៅដាក់នៅកុំឡែកកែងនៅជួយកែង
ោះចោលអូមិនបាច់ទេតែនេះក៏មកញ៉ាយញ៉ាយច្រើនដាក់ប៉ណ្ណឹងអើកុំដាក់ចរៈពេកកុំដាក់ចរៈពេកប៉ណ្ណឹងតែលោវិលអែលដាក់ទៅកុំបាញ់ទៅបាទក្លោគេយកទៅក្លោគេអត់ដឹងអេឲ្យទៅជួបកែលោគាត់ជួបហ្នឹងហើយអើដាក់ទៅឲ្យទៅជួបពីកាប់បាដើមនេះចោលទៅណាដើមអីត្បែកហ៎ពអគុណបងប្រុសឈុនមេងថងនិងភរិយាចៅចៅឡងព្រមទាំងបតពី Fresno California អាមេរិកបងមានសធាជ្រះថ្លាបំពាក់អំពូលភ្លើងសូឡាបំភ្លឺផ្លូវបំភ្លឺទីធ្លាវត្តចំនួន6ដើមហើយក្រៅពីនោះតាមរយៈញោមបាសតឡូបំលែងបាសកាទៀមឆៃគីមពី Santa Ana California អាមេរិកគឺបាន20ដើមណាសរុបទាំងកូនញោមសរុបទាំងញាតិមិត្តឆ្ងាយជិតមានឧបាសិកាតាន់កំប្រូនឧបាសិកាលីណៃស្រឺឧបាសកអៀមមែងធៀងឧបាសិកាអៀស៊ីកេចបូឧបាសិកាយឹមលឹមបូហើយឧបាសិកាលោមែងខូនពីប៉ារីសប្រទេសបារាំងបូហើយនឹងញាតិញោមនៅខាងម៉ាសាជូសេតមានលោកឡាយបុនរិទ្ធឧបាសិកាសៀងសុខហួរលោកឡាយបុនហេងអ្នកស្រីសៀងសុគីមពោហើយនឹងឧបាសិកាតាំងសុភឿនពីភាសាជេតដែរលោកវ៉ៃឧបាសកសេងស្រុនស្រេងបញ្ញូម៉ាខេតអង់តារីយ៉ូប្រទេសកាណាដាឧបាសកសំសេមពូពីអូស្ត្រាលីពូពីអូស្ត្រាលីមានពូពីអូស្ត្រាលីមានឧបាសកសែមសឿងឧបាសកសែមសឿងឧបាសិកាសំសេមពី Perth Western Australia ពូហើយក្នុងនោះលោកខុនបុណាអ្នកស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសបងឧបាសិកាញ៉ែមឡាងពីសាន់តាណាឧបាសិកាអឹងស៊ីផាណាហៅជូបងពីសាន់តាណាឧបាសិកាបានហួរពីសាន់តាណាបងឧបាអូលោកកំលៀងឡូលោកថារីឡូលោកប្រៃយិនឡូពូនឹងពីសន្តានាអញ្ចឹងទៅអំពូលសូឡាយើងដាក់បានមតនកាលម្ដងមតនកាលម្ដងណាមកវាកម្ដងមកវាកម្ដងឥឡូវវាកនេះយើងដាក់11សូឡាទៀតពូការធ្វើបន់បំពាក់អំពូលភ្លើងសូឡាគឺបានបន់ច្រើនណាស់ញាតិញោមគឺក្នុងពេលរាត្រីយើងត្រូវការពន្លឺគឺសំខាន់ពន្លឺភ្លើងបំភ្លឺផ្លូវពន្លឺភ្លើងបំភ្លឺទៅឃ្លាវឺតបងប៉ននេះយើងដាក់ចន្លោះចន្លោះណាសិតតែផ្លូវចូលវឺតនោះពេតខ្ញុំឃើញនេះពេតនេះពេតអូពេតហ្នឹងគឺល្បីល្បាញជាងគេខាងបង្កើតកូនហ្នឹងឯងបងហ្នឹងហើយព
េទ្យស្ត្រីឬក៏ពេទ្យសម្ភពក្រោមជំនួយជួយពីអង្គការផ្សេងផ្សេងពីរដ្ឋាភិបាលផងពីអង្គការផងពូអញ្ចឹងវត្តស្លែងយើងនេះវាកន្លែងប្រជុំជួនច្រើនពោប្រជុំជួនដោយសាលាឃុំជាក្រែងប៉ោះរដ្ឋបាលឃុំជាក្រែងហើយនឹងមន្ទីរពេទ្យឃុំជាក្រែងហើយវត្តស្លែងបណ្ដោយហើយនឹងស្ពានឆ្លងស្ទឹងអញ្ចឹងមនុស្សណាក៏ត្រូវការឆ្លងស្ពានដែរហើយស្ពានមានតែក្បែរវត្តហ្នឹងឯងអញ្ចឹងយើងថ្ងៃនេះយើងដាក់លើស្ពាននោះផ្ទួងផាជា3អំពូលព្រោះ3អំពូលមើលបងតនកៅម្នេះមើលមានធេរដីកាតិចមើលមានអីមើលបងតនកៅគ្រូចារិកាវត្តស្លែងបងយល់យ៉ាងណាតាក់ទងនឹងការដាក់អំពូលភ្លើងសូឡាចំណងពោយុទ្ធញោមថ្ងៃនេះដឹកគុណលូនសវ៉ាត់លោកបានមានទេជាឆ្លាតមួយយុទ្ធញោមហើយបានជាវមួយទិញពូលភ្លើងសាលាដាក់ក្នុងចរាមវត្តនៅតាមដងផ្លូវដែលយុទ្ធញោមបានធ្វើដំណើរដើរជុំតោបងឡានហើយភ្លឺអញ្ចឹងថ្ងៃនេះហើយខ្ញុំគណៈស្ថាបភាពខ្ញុំទាំងគ្រូសវ៉ាត់កម្មកិច្ចមួយញោមជាងកាត់លលងលើរំពួយរណ្ដៅដាក់ភ្លើងសាលាហើយព្រោះព្រឹកនេះគេផ្លូវយុទ្ធញោមធ្វើដំណើរហើយណាមួយនិយាយតាថ្ងៃបុណ្យជាថ្ងៃស្ទើរគេធ្វើដំណើរដើរទៅញោមខ្លះអត់មានពេលប្រើទេបានផ្លឹងនេះអត់ភ្លឺណាហើយយល់ថាមានប្រយោជន៍មិនខ្លះពូលភ្លើងសូឡាហ្នឹងមានប្រយោជន៍គ្រប់គ្នាមានប្រយោជន៍រួមទាំងអស់គ្នាណាហើយមិនត្រឹមតាមនុស្សទេគឺថាប្រសងយុទ្ធញោមឬមួយជាសត្វធ្វើដំណើរពូលភ្លឺអាចអំពូលភ្លើងសូឡាហើយនឹងភ្លើងអគ្គិសនីរឹតរបស់យើងយើងក៏មានភ្លើងអគ្គិសនីរឹតដែរប៉ុន្តែហេតុអីបានយើងចាំបាច់ដាក់សូឡាបងយល់ឃើញខុសគ្នាយ៉ាងណាសូឡាដូចថាឯកូនមួនដើរទៅទីណាកន្លែងណាមួយទៅថានៅតាមផ្ដាវត្តគេនិតមានទៅគេដាក់ភ្លើងសូឡាទៅដល់ឯកូនមួនចេញចូលទៅថាបាត់ខ្លួនឯងឯកូនឆ្លប់ពោះរៀនទៅឯកូនមានសាធិជាឆ្លាតមិនគាត់បានដាក់ទៅញឹកញោមបានចូលសាធិទៅបានភ្លឺផងភ្លឺទៅអត់មានចំណាយលុយកាក់ឬមួយដាក់ភ្លើងរត់ភ្លើងគីឡូវាអស់លុយច្រើនណាបងភ្លើងគីឡូអញ្ចឹងវាបានផលចំណេញដាក់តែម្ដងវាបានចន្លោះពី8ឆ្នាំទៅ12ឆ្នាំបានវាខូចថ្មយើងដូរថ្មចេញទៅភ្លឺដូចដើមណាហើយសូឡាវាខ្ទង់ពី20ទៅ30ឆ្នាំនោះបានខូចកុំឲ្យតែយើងកុំឲ្យបើភ្លើងរត់បងមួយខែប៉ិនធីណា100,000 20,000អូណាប៉ុនទៀន30,100អូថ្លៃ1គីឡូប្រហែលមកលើបានលើគីឡូមកហើយទៅយើងស្ងាយ1គីឡូ600អឺទៅបងទៅបងទៅខែទៅបងហ្នឹងហើយអញ្ចឹងអរគុណញាតិញោមហ្នឹងគឺធេរដីកាប្រជាជនតុនកៅគ្រូចារិកាវត្តស្លែងបងឥឡូវយើងដាក់ចន្លោះចន្លោះដោយសារយើងក៏មានអំពូលតិចដែរបើមានច្រើនយើងដាក់ច្រើនតែមានតិចក៏យើងដាក់តិចព្រោះតែយល់តាមនេះហើយតាមនោះហើយហ៎អរេចាំណេនណេនមកផ្សែងដាក់ផ្សែងដាក់10 18ឯងនៅអាស្នេះទៀតនោះនៅអានោះតើទៅជាផ្សារនោះយកទៅដាក់ស្ពាន11បាទបងញ៉ាំញោមឃើញនេះផ្លូវនេះផ្លូវគ្រូក្រហមបងគ្រូក្រហមដល់នេះផ្លូវចាក់កស៊ូនេះផ្លូវចាក់កស៊ូ
ោះទៅខាងនោះគឺខំលងសណោហើយឆ្លងទៅទៀតគឺតលេសាបយើងណាខំលងសណោនេះជាប់តលេសាបហើយឆ្លងទៅខាងនោះគឺខេត្តពោធិ៍សាត់កំពង់ឆ្នាំងបាត់ដំបងអីចឹងណាញាតិញោមប៉ុន្តែត្រូវឆ្លងកាត់តលេសាបហើយអានេះទៅផ្លូវជាតិលេខ6នេះទៅផ្លូវជាតិលេខ6ផ្សារកំពង់ក្ដីទៅពីនេះទៅខ្ទង់ប្រហែលជា5គីឡូម៉ែត្រទេបង5គីឡូម៉ែត្រដល់ផ្សារកំពង់ក្ដីដល់ផ្លូវជាតិលេខ6ណាហើយបើយើងរាប់ពីនេះទៅក្រុងស៊ីមរៀបគឺ60គីឡូម៉ែត្របងចម្ងាយ60គីឡូម៉ែត្របើសិតតែផ្លូវគមនាគមន៍ដែលសំខាន់ហើយខ្ញុំយកធ្វើដំណើរបងអានេះផ្លូវចូលវត្តបុកចូលចំហ្មងចំវត្តផ្លូវចូលវត្តវាមាន3ផ្លង់ណាអានេះផ្លង់ចំពីមុខទទួលមកផ្លង់ចំពីឆ្វេងពីស្ដាំប៉ុន្តែមានផ្លូវមួយទៀតបុកចូលក្នុងវត្តធ្លុះធ្លាយទៅខាងកើតបងព្រោះនោះក៏យើងដាក់សូឡាចន្លោះទៅដែរបងអញ្ចឹងបើញាតិញោមចូលប៉ុនជាហោហើយយើងក៏បានដាក់បន្តទៀតព្រោះតែឥឡូវយើងដាក់តាមតំណាក់កាលអរគុណបងប្រុសឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុត្រដែលមានសទ្ធាជ្រះថ្លាបំពាក់អំពូលភ្លើងសូឡាចំនួន6ដើមហើយក្នុង1ដើម80ដុល្លារទាំងអំពូលទាំងស្រាច់មកហើយណាច្រើនបើយើងហៅជាងគេមកដាក់មកដើម100ដុល្លារញាតិញោមអំពូលប្រភេទដែលយើងកំពុងដាក់រាល់ថ្ងៃនេះប៉ុន្តែអំពូលនេះតសាច់អំពូលហើយនឹងសូឡាយើងទិញតម្លៃតែ58ទេច្រើនបងតម្លៃតែ58ទេប៉ុន្តែយើងបូកបញ្ចូលទាំងថ្លៃដែកថ្លៃពងទីថ្លៃអីហ្នឹងទៅក៏យកបញ្ញត្តិញោម80ដុល្លារបងអាអស់ហើយប៉ុណ្្នឹងឯងនៅតែផ្សារដាក់ស្ពាននេះអានោះអាបើជាងអិចត្រិចជាងផ្សារនៅឲ្យវាផ្សារដាក់ឥឡូវបងវាសង្ហារឹងមកមើលគ្មានឃើញមកទេហើយតើយកអំពូលមកដាក់ឯងហើយអំពូលត្រូវការយកសំងយកដុំថ្មមកដាក់ទៀតចាំនេនមកពោះចាំនេនចេញបរិញ្ញាដាក់ទៅមកប្រឹបហើយមកពោអរគុណញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសដែលតែងតែមានសទ្ធាគឺសេចក្តីជឿជាក់ប្រសាទៀកគឺសេចក្តីជ្រះថ្លាព្រមទាំងមុទិតាគឺសេចក្តីត្រេកអររិចរាយក្នុងបុណ្យកុសលតម្កល់ចិត្តចេតនាជ្រះថ្លាក្នុងទានសិលភាវនាហើយតែងតែមានសទ្ធាតាមរយៈអាភិបលួនសវ៉ាតដែលតែងតែអំពាវនាវបណិបាតតាមបណ្ដាញសង្គម Facebook YouTube លួនសវ៉ាតព
នួនសវាតគឺ L U O N S O V A T H ច្រើនតោពោបញ្ញញោមមានសទ្ធាជ្រះថ្លាសំតេតងមកកាន់ថ្មភាពតាមរយៈទូរស័ព្ទលេខ012 8383 22ពោក្នុងមួយហាអស់ហើយអស់ហើយអស់ហើយណូអាលើស្ពានអាណូយើងមានបាក់កាប់ទេអាណូយើងផ្សាតាមករត់ទៅកាប់ដល់នេះអនុផ្សាដាក់3ដើមលើស្ពានហ្នឹងតែណាទៅជាក់ទៅឡើងពូលទៅទៅឡើងពូលយើងកាត់ដីហើយទៅទៅឡើងពូលអូននេះទីអារាមវត្តស្លែងណាញាតិញោមវត្តស្លែងឃុំជាក្រាញ់ស្រុកជាក្រាញ់ខេត្តសៀមរាបនោះយើងដាក់ហើយជាហោហើយញាតិញោមឃើញនេះនេះអានេះដាក់សាមុនណាបងម្ដងបន្តិចម្ដងបន្តិចមួយជំហានម្ដងមួយជំហានម្ដងបងstep by step you can go your need បងគេថាមួយជំហានម្ដងមួយជំហានម្ដងទៅបានដល់គោលដៅបងអញ្ចឹងប្រពុតសម្ដែងចាយទុកមកថាវិរជ័យទុកពេលឆ្លងកាត់ឆ្លងផុតសេចក្តីទុកលំបាកផ្សេងផ្សេងដោយសេចក្តីព្យាយាមបងដោយសេចក្តីព្យាយាមអូតកៅខាងពូលដោះព្រឹកមិញនៅយកមិនអីហ្នឹងឯងប៉ុណ្ណឹងហើយបងហើយយកពូលមកចាប់ទៅហើយមកពូនេះការចាប់ការបំលើងបងយើងយកឃើញនេះដងបកគោលរបស់វាបកគោលកំពង់ទីបច្រើនពោកំពង់ទីបកំពស់6ម៉ែត្រលេខ60បងទៅបានយើងដាក់អំពូលនេះអំពូលប្រភេទនេះព្រោះភ្លឺជុំវិញណាអំពូលនេះគឺក្នុងមួយដើម80ដុល្លារញាតិញោមបើញាតិញោមមានសទ្ធាសូមតេតោងមកកាន់ថ្មភាពលូនសវាតតាមទូរស័ព្ទលេខ012 8383 22អូសូឡាកាដិនឡៃត៍ 1.0យើងនៅខ្វះច្រើនទៀតច្រើនពោញាតិញោមអានេះ32វ៉ាត់ពូ32វ៉ាត់វាមានអា12វ៉ាត់វាមានអា25វ៉ាត់វាមានអា32វ៉ាត់អាសេរីនេះណាអាសេរីនេះអីល្អបងសេរីភ្លឺបានជុំវិញ
ពោះឯនោះកត់ឯនឹងសាលាដែលយើងកំពុងតែដំណើរការកសាងក្នុងនោះជឿនក្រោមគឺយើងប្រញាប់ប្រញាល់ធ្វើឲ្យបានឆាប់ហើយក៏ប៉ុន្តែនៅឡើយគឺនៅតែមិនទាន់ហើយហើយក៏នៅតែខ្វះខាតសម្ភារៈថវិកានោះបងតុនកៅលោកយកសូឡាទៅចាប់ថែមទៀតហើយមួនទៅចាប់តឡើងនេះត្រូវដាក់ស្ពានព្រោះនេះគេហៅថាសូឡាបំភ្លឺផ្លូវព្រោះនេះវត្តធំហ្នឹងញាតិញោមអានេះវត្តវាចូលប្រហែលជា100វត្តជាងអូប៉ុន្តែភ្លឺបានទៅមុខអញ្ចេះហៀងទេអត់បានភ្លឺជុំវិញទេដល់ឲ្យយើងដាក់អាមិញនោះបានភ្លឺជុំវិញអាតពាងបាយជូរណេនណេនវត្តស្លាញ់ហៅថាតពាងបាយជូរគេអូជាងកំពុងតបោកខាងក្រៅញាតិញោមឃើញស្រាប់ព្រោះហើយយើងចំណាយអស់បច្ច័យច្រើនណាស់អាត្មាដាច់បាយដាច់ទឹកដោយសារតការកសាងកុតសាលានេះឯងឆ្លាតព្រោះហើយហើយញាតិញោមចូលបច្ច័យមកមានបានគ្រប់ណាដល់ជាងបច្ច័យអាត្មាសម្រាប់តតិញចង្ហាន់សម្រាប់តប្រើប្រាស់នឹងចូលបច្ច័យអាត្មានឹងឯងច្រើនពោឲ្យជាងសំណងឲ្យគ្រឿងសំណងគេចឹងណាច្រើនពោចឹងវាត្រូវដាច់ចង្ហាន ព្រោះយើងត្រូវដាក់ទាំងហាលដាក់អីទីក្នុងហ្នឹងគឺក្នុងនោះយោមបាសក់លោបលេញោបាសិកាអេបឆៃគីមព្រមទាំងបត់ដូចញោមចូលទាំងហាលពោ3ហើយឧបាសិកាតាន់កំប្រួនចូល1ព្រោះពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកក៏ក្នុងដំណើរការកសាងកុដិសាលានេះគឺខ្វះខាតសម្ភារៈថវិកាជាច្រើនព្រោះឲ្យយើងធ្វើ2ជឿនជឿនលើកុដិហើយជឿនក្រោមសាលារៀនផ្លូវលោកផ្លូវធរក្នុងនោះគឺអាត្មាបដោតផ្លូវលោកគឺបដោះបដាលភាសាអង់គ្លេសព្រោះដល់កុមារីកុមារាដោយមិនគិតបច្ច័យដោយមិនគិតប្រាក់ព្រោះនេះជាគម្រោងខ្មែរជួយខ្មែរទេតែជាហូរហែតាល់តែមានការគ្រប់គ្រងពេលញាតិញោមសាមគ្គីសាមគ្គីជួយគ្នាបានអាចធ្វើកើតបើមិនចឹងទេនឹងអត់កើតទេច្រើនពោយល់មិនវិញណាអូអាតូចតែខ្លួនហ្នឹងអាតូចតែខ្លួនតែខំគេអាធំអូព្រោះគេរត់ពូនទៀតឆ្កែវត្តស្លែងនោះខំតែគ្នាគេថាខំគ្នាដូចឆ្កែនោះអូខ្មែរយើងប្រយ័ត្នខំគ្នាដូចឆ
ឆ្កែវាទើសតែខ្មែរគ្នាឯងប្រយ័ត្នញៀនញោមហ្នឹងហើយអត់រេចចម្រើនទេតែកាលណាទាស់គ្នាបែកបាក់សាមគ្គីគ្នាគឺអត់រេចចម្រើនទេទោះតែយើងចេះសាមគ្គីសាមគ្គីរួមគ្នាអ្នកដៃតកាយដៃកណាត់កណាត់យើងនោះដូចសល់ទៅណោះហើយអានោះយកមកផ្សារបានមកដើមទៀតព្រោះនៅនោះនៅនំដើមពូលមួយទៀតនោះកណាត់ទោះហៅក្តៅអាដៃយើងនោះដូចឃើញគេអានោះຕົកទៅណោះហ្នឹងហើយពូយើងលាបពឿទឹកពឿទឹកប្រាក់ព្រោះអាសាមុនដាក់ពឿទឹកមាសហើយសានេះដាក់ពឿទឹកប្រាក់ព្រោះពឿទឹកប្រាក់រឿងឆ្លោះជាងព្រោះមើលទៅសក្បោះអូច្រើនពោញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសពោមកភាពលូនសវ៉ាតសូមអំពាវនាវបណ្ឌិបាតសធាជ្រះថ្លាញាតញោមអឺចូលបន់កសាងកតសាលាក្នុងទីអារាមវត្តស្លែងក្តីអឺចូលបន់ចាក់គ្រោះក្រហមក្រាលក្នុងក្រោមដើមពោទីធ្លាវត្តស្លែងក្នុងម៉ាឡាន40ដុល្លារក្តីចូលអំពូលភ្លើងសូឡាបកូលភ្លើងសូឡាក្នុងមួយដើម80ដុល្លារក្តីបាញ់ញាតញោមប្រុសស្រីក៏តាមសធាទៅមានមរៀល100មកកម៉ាសេនក្តីណាក៏តាមសធាជ្រះថ្លាញាតញោមគឺយើងមិនបខំទេញាតិញោមការធ្វើបុណ្យគឺការចែងពីសធាទឹកចិត្តជ្រះថ្លាដោយមិនមានការបង្ខំបង្ខិតបង្ខាំងឬក៏ការគំរាមកំហែងអ្វីគឺអត់មានទេចរន្តពោគឺតាមសធាណាការធ្វើបុណ្យដូច្នេះសូមសម្ដែងថ្លៃអំណរអរគុណណាញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិដែលបានចូលបុណ្យក្នុងវគ្គនេះគឺមានលោកឈុនមេងថងលោកឈុនមេងថងនិងភរិយាចៅឡងព្រមទាំងបុតពី Fresno California សហរដ្ឋអាមេរិកអញ្ចឹងអាយុវណ្ណៈសុខភាពកាត់មានដល់ញោមដល់លោកនេះបងប្រុសឈុនមេងថងជួយ6ដើមដើមអរគុណបងហើយក្នុងមួយដើមគឺ80ដុល្លារច្រើនពោញោមពោជាការផ្សាយផ្ទាល់ក្នុងវគ្គទី1វគ្គទី1នៃការចាប់តឡើងនៃការជីកដាក់បង្គោលជីកបង្គោលជីកកន្លែងដាក់រណ្ដៅផ្សេងផ្សេងគឺសុំបញ្ជាប់ត្រឹមនេះញាតិញោមហើយចាំដល់ពេលយើងតម្លើងចាំយើងផ្សាយផ្ទាល់ជូនញាតិញោមបានទស្សនានៅព្រឹត្តិការណ៍នៃការធ្វើបុណ្យបំពាក់អំពូលភ្លើងសូឡាបំភ្លឺផ្លូវបំភ្លឺទីធ្លាវត្តស្លែងក្នុងវគ្គទី3នេះបងអរគុណញាតិញោមប្រុសស្រីសុខចម្រើនអាយុវណ្ណៈសុខៈពលៈកើតមានដល់លោកនេះទាំងឡាយសូមបានសុខសប្បាយសពកាលសពវេលាបើញាតិញោមមានសុភាសូមតាកតោមកកាន់អាត្មាភាពលួនសវ៉ាតាមទូរស័ព្ទលេខ012 8383 22បង